ក្រោយអានឹងមានអ្នកឯងដែរទេអេនខ្វាយអូបាហ្វ្លីងមកខាងក្នុងដើម្បីជញ្ជាក់ខ្ញុំខ្នាតាកន្លែងនេះស្រុកនេះមិនបានល្អពីសមាជិករបស់ប៉ុនផយសិនខ្ញុំមិនដែរខ្លៃនេះឯងនឹងងាងជាមួយនឹងការវាយជុំប៉ុន្តែពុះឲ្យទីបានល្អនៅវាយបិទគូតវាងក្រោយគូវីថែមត្រូវចេញជឿរីខ្វាយខ្លៃដល់ក្នុងផងតែនីថាតុកឲ្យខ្ញុំវត្តខ្សែក្បាត់ពេញហ្នឹងជាមួយនឹងសមាជិកទាំង